សួស្ដីនិងសួស្ដីបងប្អូនទាំងអស់គ្នាបានមកកាន់វីដេអូថ្មីវីដេអូដែលបង្ហាញអំពីសំណួរចម្លើយបញ្ចប់ខ្លឹមសារមេរៀននីមួយៗនៅក្នុងមុខវិជ្ជាផែនដីវិទ្យានិងបរិស្ថានជប់គ្នាសាជាថ្មីក្នុងកម្មវិធីស្វែងសិក្សា២ចងងាយលោកគ្រូឈ្មោះច ой សារាសិនជាគ្រូបង្រៀនមុខវិជ្ជាផែនដីវិទ្យានិងបរិស្ថានមកពីវិទ្យាស្ថានប្រសិទ្ធសវត្តក្នុងកម្មវិធីសាលារៀនចំណោះថ្មីហើយថ្ងៃនេះដែរយើងនឹងជប់គ្នានៅក្នុងចំណុចទី2ចំណងជើងសកល ហើយមេរៀនទី8ប្រវត្តិប្រព័ន្ធព្រះអាទិត្យហើយថ្ងៃនេះដែរលោកគ្រូនឹងលើកយកនៅសំណួរបញ្ចប់នៅក្នុងសកម្មសាលមេរៀនដើម្បីបង្ហាញបងប្អូនទាំងអស់គ្នាបន្តទៀតហើយប៉ុន្តែមុននឹងឈានទៅដល់នឹងការទៅមើលសំណួរចម្លើយទាំងអស់គ្នាគឺលោកគ្រូមានវត្ថុបំណងដើម្បីបង្ហាញបងប្អូនទាំងអស់គ្នាមួយចំនួនបាទអញ្ចឹងវត្ថុបំណងដែលយើងនឹងជួបគ្នានៅពេលនេះគឺទី1តក្កតងជាមួយនឹង ពេលដែរបងប្អូនទាំងអស់គ្នាបានទស្សនាក៏ដូចជាសិក្សានៅក្នុងមេរៀនទី8បាទចប់សបគ្រប់ហើយបាទបងប្អូនទាំងអស់គ្នាគឺមានលទ្ធភាពអាចពន្យល់ពីលំនាំនៃគ្រឹះនៃកំណត់កំណើតនៃភពនីមួយៗក្នុងប្រព័ន្ធព្រះអាទិត្យបានយ៉ាងត្រឹមត្រូវមួយទៀតបងប្អូនទាំងអស់គ្នាអាចព្រឹទ្ធភាពអំពីភពក្នុងនិងភពក្រៅនៃក្នុងប្រព័ន្ធព្រះអាទិត្យបានយ៉ាងច្បាស់លាស់និងមួយទៀតបងប្អូនទាំងអស់គ្នាអាចពន្យល់ពីអំពីកំណត់កំណើតនៃតារានិងផ្កាយដុសកន្ទុយបាទនៅក្នុងអឺ ប្រព័ន្ធព្រះអាទិត្យរបស់យើងបានយ៉ាងត្រឹមត្រូវតាមទីផងបាទអញ្ចឹងតាមរយៈនៃមេរៀនទី8តក្កទៅជាមួយនឹងប្រវត្តិប្រព័ន្ធព្រះអាទិត្យយើងបានសិក្សានៅក្នុងណាបញ្ញត្តិនៃក្រុមសាមេរៀនរបស់យើងរុះរាល់ហើយតក្កទៅជាមួយនឹង Nebula ព្រះអាទិត្យណាតក្កទៅជាមួយនឹងការកបកើតនៃភពឬក៏បំដុំភពនៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងណាក៏ដូចជាតក្កទៅជាមួយនឹងកំណត់កម្ពស់ភពឯជាដើមគឺយើងបានអឺ សួស្ដីរួចមកហើយហើយក្នុងវីដេអូនេះគឺបង្ហាញអំពីសំណួរបញ្ចប់នៃឆ្នាំសាមមេរៀនរបស់យើងវិញម្ដងបាទអញ្ចឹងកុំអោយខាត់ពេលវេលាយូរយើងទៅមើលសំណួរទាំងអស់គ្នាថាតើថ្ងៃនេះក្នុងវីដេអូមួយនេះតើយើងនឹងជួបគ្នានៅក្នុងសំណួរអ្វីខ្លះបាទអញ្ចឹងសំណួរដែលលោកគ្រូលើកយកមាន5សំណួរបាទដែលត្រូវស្រង់ចេញពីមេរៀនរបស់យើងបាទទី1តើមានកម្លាំងអ្វីធ្វើឲ្យមានតល្យភាព លំនៅណេបូឡាមិនឲ្យធូលីនឹងអូស្មန်ប៉ះទង្គិចគ្នាហោះចេញសំណួរទី2ហេតុអ្វីបានជាសមាជិកផ្សំរបស់ភពអូស្មန်ណាគេថាភពអូស្មန်យកខូពីសមាជិកផ្សំរបស់ភពសិលាទី3ចូលបញ្ចូលថាហេតុអ្វីបានជាក្នុងកន្លងមួយមានភពតែមួយគត់ធ្វើដំណើរជាមួយព្រះអាទិត្យទី4ហេតុអ្វីបានជាភពទាំងអស់ធ្វើដំណើរជាមួយព្រះអាទិត្យតាមទិសដៅតែមួយ ហ hey, to ើយហេតុអ្វីបានជាพบទាំងអស់ស្ថិតនៅលើប្លង់តែមួយជាមួយគ្នាបាទទី5តើលក្ខណៈទូទៅរបស់ប្រព័ន្ធប្រាតិតមានអ្វីខ្លាបាទអញ្ចឹងនៅក្នុងវីដេអូមួយនេះយើងមាន5សំណួរដើម្បីចែករំលែកជូនបងបងទាំងអស់គ្នាបាទពិសេសបងបងទី12ដែលបាទតទៅជាមួយនឹងមុខវិជ្ជាផ្នែកវិទ្យាសាស្ត្របរិស្ថានឥឡូវយើងចូលទៅដល់សំណួរទី1របស់យើងតែម្ដងបាទអញ្ចឹងសំណួរទី1របស់យើងមិញយើងសួរថាអីគេ កើមានកម្លាំងអអ្វីធ្វើឲ្យមានតរយភាពលំនឹងនៃបូលាມັນឲ្យធូលីនិងអូស្មាន់ប៉ះទប៉ិចគ្នាហោះចាញ់បាទអញ្ចឹងបងប្អូនទាំងអស់គ្នាតាមរយៈការសិក្សាទៅលើមេរៀនទី8រួចរាល់ហើយលោកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នាប្រកាសជាអាចឆ្លោយនិងសន្នួរទី1នេះបានយ៉ាងត្រឹមត្រូវថាកម្លាំងអអ្វីទៅដែលធ្វើឲ្យមានតរយភាពណាអញ្ចឹងយើងអាចសង្កេតទៅមើលពាក្យកន្លឹះរបស់យើងគឺទី1តកតឹងជាមួយនឹងតរយភាព បាទតੌយយះភីបគឺមានថាភីបមានលំនឹងបាទភីបមានលំនឹងអញ្ចឹងនៅក្នុងសំណួរមួយយើងសំណួរទី1របស់យើងគឺភីបមានលំនឹងរវាងណៃបូលាហើយនិងអ៊ូស្ម៉ាន់បាទណាមិនឲ្យអឺណៃបូលាមិនឲ្យទូលីសឯណូអ៊ូស្ម៉ាន់ហ្នឹងវាប៉ះទង្គិចគ្នាអញ្ចឹងព្រះសូយយើងអំពីកំឡុងអីគេដែលធ្វើឲ្យណៃបូលាហ្នឹងគឺវាមានតੌយយះភីបបាទ សូម come back បងប្អូនទាំងអស់គ្នានឹងចូលរួមឆ្លើយជាមួយនឹងលោកគ្រូហើយយើងមើលទៅលើក្រុមសាមេរៀនរបស់យើងទាំងអស់គ្នាបាទអញ្ចឹងឥឡូវយើង check ទៅមើលចម្លើយរបស់យើងទាំងអស់គ្នាថាតើចម្លើយរបស់យើងតើមានកម្លាំងអីដែលធ្វើឲ្យមានតលយភាពណានៃបូឡាហើយនឹង toli <laughs> enhancement ឲ្យប៉ាថកិចហោះហោះចាញ់បាទអញ្ចឹងកម្លាំងដែលធ្វើឲ្យបាទកម្លាំងដែលធ្វើឲ្យមានតលយភាពគឺភាពមានលំនឹងនឹងឯង អឺនៃបូលាມັນឲ្យធូលីហើយនៅអូស្មານប៉ាតង្កិច្ចគ្នាហោះចេញគឺគឺកំឡាំងផ្ទុយគ្នាបាទគឺកំឡាំងផ្ទុយគ្នារវាងតំនៀងហើយនិងសពៀតបាទគឺកំឡាំងពីរនេះគឺវាធ្វើឲ្យរក្សានៅតល់រយៈភាពបាទគឺមានន័យថាកំឡាំងផ្ទុយគ្នារវាងកំឡាំងតំនៀងហើយនិងសពៀតនឹងឯងដែលវាបានរក្សានៅស្ថិរភាព ໃນ ને ບູລາມັນឲ្យທູລີហើយនឹងອຸສມັນມັນຖ្លាក់ឬកໍຫော့ຈ െയി ງປີໃນເນບູລາບານລາຍບາໃຫ້ພ iel ອັດໃນເນບູລາມັນເຮົາບານຕຽນຄニアເດສາតែຕຸມນີຍຍະເດັ່ນໃຫ້ທາເວີຄົບຢາຄືເດສາតែເດສາតែຕຸມນີຍແລະយើងອາດເອົາຕຽນລວງອັງຫນ່ວຍຕໍ່ອ້ອມຫນ່ວຍຄືຕຽນຄニアບານເດສາតែຕຸມນີຍນັ້ນឯងເພັ້ນໃດປາສຕົງກິດຄニアຖືເອົາສົມພິດ ឡើងឡើងយើងដឹងឲ្យថែនៅពេលដែលមានទំនាញទាញឲ្យអង្គទាំងពីរនឹងបុកទាំងគេគ្នាណាវាធ្វើឲ្យវាកាយឡើងនៅសម្ពីតបាទសម្ពីតនោះចាប់ដើមកាមានឡើងឲ្យបាទនឹងធ្វើឲ្យចលនានៅក្នុងទិដ្ឋដៅនោះផ្ទុយគ្នាបាទទីបំផត់សម្ពីតនិងកម្លាំងទំនាញនោះមានលំនឹងហើយនៃបូលាក៏មានក៏មានស្ថិរភាពដែរបាទមានន័យថានៅពេលដែលកម្លាំងបើសិនបើមានកម្លាំងសោយគឺវាទាញគ្នាចូលមក ទោះបីអត់ខ្ទียดគ្នាចឹងទេប៉ុន្តែរសជាតិតែកំពម្លាំងបះទង្គិចនឹងគឺវាមានកម្លាំងខ្លាំងអញ្ចឹងវាជំនាញវាធ្វើឲ្យគេហៅថាវត្ថុពីរនេះវាទៀងទង្គិចគ្នាខ្លាំងវាការឡើងនឹងសម្ pi តហើយសម្ pi តនៅពេលដែលវាបុកទង្គិចគ្នាខ្លាំងសម្ pi តនោះក៏វាការឡើងដែរអញ្ចឹងនៅពេលដែលសម្ pi តការឡើងវាធ្វើយ៉ាងម៉េចដែរវាធ្វើឲ្យអង្គពីរនេះវាធ្វើចលនាផ្ទុយគ្នាមានន័យថាបុកទង្គិចខ្លាំងគឺវាខ្ទียดគ្នាចឹងបាទ អញ្ចឹងនេទីបំផត់អាកម្លាំងហើយនឹងទំនាញបាទទំនាញនឹងវាមានលំនឹងហើយនៃបូឡានឹងក៏វាមានក៏មានស្ថេរភាពនៅក្នុងប្រព័ន្ធព្រះទឹករបស់យើងបាទនេះគឺជាសំណួរទី1តក្កតើជាមួយនឹងកម្លាំងបាទតក្កជាមួយនឹងកម្លាំងដែលធ្វើឲ្យមានស្ថេរភាពណារវិងនៃបូឡាមិនឲ្យទូលីហើយនឹងអូស្មានឹងវាប៉ះទង្គិចឲ្យហោះហោះចាញ់បាទហើយយើង ចេញពីសំណួរទី1យើងចូលដល់សំណួរទី2វិញម្ដងបាទថាហេតុអ្វីបានជាសមាធិផ្សំរបស់ភពឧបសម្ញ្ញៈខុសពីសមាធិផ្សំរបស់ភពសិលាបងប្អូនទាំងអស់គ្នាមែនបញ្ហាជាដឹងថាភពក្នុងក្នុង15អាទិត្យយើងបានចែកវាជាពីរផ្នែកគឺភពក្នុងនិងភពក្រៅហើយភពក្នុងនោះយើងសំដៅទៅលើភពដែលផ្សំឡើងអំពីសិលាបាទឬក៏យើងហៅថាជាប្រភេទអឺដែលថាភពតោតនឹងឯង ហើយមួយទៀតគឺតាក់ទងជាមួយនឹងភពខាងក្រៅដែលយើងហៅថាជាភពអូស្មាន់យ៉ាណាបាទអញ្ចឹងឥឡូវបងប្អូនអោកគ្នាចូលរួមឆ្លើយជាមួយលោកគ្រូហើយនឹងកិត្តទាំងអស់គ្នាមើលថាតើហើយឲ្យបានជាសមាធិបផ្សំរបស់ភពអូស្មាន់យ៉ាគឺខុសពីសមាធិបផ្សំរបស់របស់ភពសេឡាបាទ យ៉ាងលោកខ្ញុំទុកពេលឲ្យបងប្អូនទាំងអស់គ្នា10វិនាទីសម្រាប់ការចូលរំកឹកនៅក្នុងសំណួរមួយនឹងមើលថាតើសមាសភាពសំរបស់ភពអូស្មាន់ហើយនិងតាក់ទងជាមួយនឹងភពសេឡានោះគឺវាមានលក្ខណៈខុសគ្នាដូចមួយដាច់បាទគឺវាតាក់ទងជាមួយអីគេប្រហែលជាវាតាក់ទងជាមួយនឹងការកកកើតរបស់វាណាមែនទេបាទអញ្ចឹងគិតគ្នាបន្តិចមើលថាមានលក្ខណៈបែបណាដែរបាទ បាទអរគុណអញ្ចឹងខ្ញុំឲ្យខាត់ទៅវេលាយូរយើងទៅមើលចម្លើយទាំងអស់គ្នាបងប្អូនទាំងអស់គ្នាថាតើចម្លើយរបស់បងប្អូនទាំងអស់គ្នាក្នុងការចូលរួមស្រាវជ្រាវចូលរួមក្នុងការកិតក្នុងការចូលរួមឆ្លើយថាតើត្រូវនឹងអ្វីដែលលោកគ្រូបានធៀបចំជូនបងប្អូនទាំងអស់គ្នាដែលឫទេបាទអញ្ចឹងសំណួរទី2របស់យើងយើងណាយើងបានសួរតាក់ទងជាមួយនឹងសមាជិកសំរវាងភពអូស្ម ancienne ហើយនឹង អូស្មានគេថាភពសំពីសិលាតាវាមានលក្ខណៈខុសគ្នាដោយម្ដេចបាទអញ្ចឹងដោយអ្វីដែលលោកគ្រូបានបញ្ជាក់បងប្អូនទាំងអស់គ្នាអញ្ចឹងថាយើងបានចែកភពជាពីរផ្នែកគឺភពក្នុងហើយនិងភពក្រៅអញ្ចឹងភពក្នុងគឺជាភពដែលនៅជិតប្រព័ន្ធមានន័យថានៅជិតព្រះអាទិត្យជាងគេហើយភពខាងក្រៅគឺវាមានគេថាចម្ងាយឆ្ងាយឆ្ងាយពីព្រះអាទិត្យអញ្ចឹងភពដែលនៅជិតព្រះអាទិត្យយើងដឹងហើយថាភពដែលនៅជិតព្រះអាទិត្យគឺ វិញមានកម្ដៅក្ដៅខ្លាំងជាងគេហើយឬក៏សិតនភាពខ្ពស់ខ្ពស់ជាងភពភពខាងក្រៅបាទហើយវាមានរោគធៀបមួយចំនួននោះតូចបំណោះដូចជាដែកហើយនិងសិលាដែលវាប្រមូលផ្ដុំគ្នាអឺយ៉ាងរឹងមាំមានន័យថានៅលោកគូបាបញ្ជាក់បងប្អូនទាំងអស់គ្នាអញ្ចឹងថានៅពេលដែលพบនៅចិត្តព្រះឥតគឺវាមានកម្ដៅក្ដៅខ្លាំងហើយនៅពេលដែលพบដែលនៅចិត្តព្រះឥតគឺវាមានសមត្ថភាពផ្សំពីដែកហើយនិងសិលាអញ្ចឹងគឺវា បាទជាមួយនឹងមានលេខថាកម្ដៅរបស់ព្រះអាទិត្យវាធ្វើឲ្យអង្គធាតុទាំងពីរនឹងវាចាប់ដើមប្រមូលផ្ដុំគ្នាបាទរੂចទីទាំងអស់នោះនឹងវាចាប់ដើមប្រមូលផ្ដុំគ្នាក្លាយទៅជាភពមួយដែលមានភីបរងមុំបាទគេហៅថាភពសិលានឹងបាទវា habit nine ចំណាយឯភពដែលស្ថិតនៅឆ្ងាយពីព្រះអាទិត្យបាទរីឯភពដែលនៅឆ្ងាយពីព្រះអាទិត្យគឺវាមានស្ថានភាពភីបធៀបខ្លាំងបាទវាមានស្ថានភាពភីបធៀបខ្លាំងដូចជាចាប់ពីអឺ អពពរះទៅបាទអញ្ចឹងបងប្អូនអោកគ្នាអាចសង្កេតមើលរូបភាពដែលលោកគ្រូបង្ហាញបងប្អូនទាំងអស់គ្នាបាទភពក្នុងយើងមានភពអ្វីខ្លះយើងមានភពពុ dt យើងមានភពអីគេភពសោតភពផែនដីហើយនិងភពអង្គាចំណែកឯភពខាងក្រៅក៏មាន4ភពដែរគឺមានភពរហ័សយើងមានភពសៅយើងមានភពអ៊ុយរ៉ានុសយើងមានភពណាប់ណាបតូនបាទអញ្ចឹងគេបានបាចែកយើងថាភពដែលនៅឆ្ងាយពីព្រះអាទិត្យគឺមានស្ថានភាពទីមខ្លាំងបាទហើយនិង យើងមានតាកកច្រើនប្រភេទដែលអាចបង្ហាត់ណែនហើយចូលរួមក្នុងការកកកាតភពហើយភពតាតងជាមួយនឹងភពខាងក្រៅគឺជាភពដែលមានធំធំធំដែលយើងហៅថាជាភពអូស្ម័ននោះឯងបាទដូច្នេះហើយភពដែលនៅជិតព្រះអាទិត្យគឺវាមានសមត្ថភាពផ្សំជាដែកហើយនិងសិលាហាប់ណែនរីឯភពដែលនៅឆ្ងាយពីព្រះអាទិត្យវិញគឺវាមានសមត្ថភាពផ្សំពីតាកកដែលមានប្រមាណច្រើន ហើយនៅពេលដែលវារលាយវានឹងខ្លាយទៅជាអូស្មានអញ្ចឹងបានគេហៅវាថាជាភពអូស្មាននឹងឯងណាភពក្រៅនឹងហើយដល់ពេលភពខាងក្នុងយើងហៅថាភពសិលាបាទនេះគឺជាភាពខុសគ្នារវាងភពក្នុងហើយនិងភពក្រៅឬយើងហៅថាភាពខុសគ្នារវាងសមាសភាពសមរវាងភពអូស្មានយៈហើយនិងសមាសភាពសមរវាងភពភពសិលាបាទគឺវាមានលក្ខណៈខុសគ្នាបែបហ្នឹងបាទអញ្ចឹងឥឡូវយើងចាក់ចែងពីសំណួរទី2 យើងចូលទៅដល់សំណួរទី3វិញម្ដងបាទសង្ឃឹមថាបងប្អូនទាំងអស់គ្នាអឺនឹងយល់កាន់តែច្បាស់អំពីសមាធិផ្សំរវាងភពទាំងពីរហ្នឹងបាទសំណួរទី3សំណួរទី3យើងសួរថាអឺចូលបងប្អូនទាំងអស់គ្នានឹងបញ្យល់ថាហេតុអ្វីបានជាក្នុងកណ្ដុំមួយមានភពតែមួយគត់ធ្វើដំណើរជុំវិញព្រះអាទិត្យបាទលោកគូបាជាភាសាទៀត ចូលបញ្យលថាហេតុអ្វីបានជាក្នុងកន្លងមួយមានភពតែមួយគត់ធ្វើដំណើរជុំវិញព្រះអាទិត្យអញ្ចឹងតាមរយៈការសិក្សានៅក្នុងមេរៀនរបស់យើងបាទតើតើជាមួយនឹងប្រវត្តិប្រព័ន្ធព្រះអាទិត្យតើតើជាមួយនឹងភពនៅក្នុងប្រព័ន្ធព្រះអាទិត្យយើងឃើញថាភពទាំងអស់ហ្នឹងគឺវាមានកន្លងណេះកន្លងរៀងរៀងខ្លួនដែលវាធ្វើការថាដំណើរគោចររបស់វាជុំវិញព្រះអាទិត្យហ្នឹងទៅតាមកន្លងរៀងរៀងខ្លួនគឺវាអត់មាន អមលោកឡំគ្នានៅក្នុងកលលងរូមគ្នាគឺអត់ទេបាទអញ្ចឹងគេឲ្យយើងបកយល់ថាហេតុអីបានជាក្នុងកលលងមួយនោះមានភពតែមួយគត់ធ្វើដំណើរជាមួយប្រាតិតយើងក៏អាចដឹងថាភពនីមួយៗមានកលលងរបស់វាបាទវាមានកលលងវាមានចងាយវាមានទំហំរបស់វាផ្សេងៗគ្នាប៉ុន្តែសួរថាហេតុអីបានជាវាធ្វើដំណើរទៅតាមកលលងរបស់វាតែមួយគត់មិនគឺវាអត់ភុំធ្វើដំណើរទៅតាមកលលងចូលចូលកលលងគ្នាទៅបាទ អញ្ចឹងលោកគ្រូទុកពេលឲ្យបងប្អូនទាំងអស់គ្នា10វិនាទីសម្រាប់ឲ្យចូលរួមឆ្លើយព្រោះនៅក្នុងមេរៀនត定ជាមួយនឹងប្រព័ន្ធ5ប្រព័ន្ធ5អាចិតគេបានជជែកបង្ហាញបងប្អូនទាំងអស់គ្នាថាមានមូលហេតុអីគេខ្លះអញ្ចឹងនេះគឺជាសំណួរបច្ច័កខ្ញុំសាមមេរៀននេះសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងអាចឆ្លើយបានប្រកាសជាចូលរួមជាមួយលោកគ្រូចាក់ជាមនខានបាទអញ្ចឹងលោកគ្រូទុកពេលឲ្យ10វិនាទីសម្រាប់បងប្អូនទាំងអស់គ្នាក្នុងការចូលរួមឆ្លើយជាមួយលោកគ្រូបាទហើយឲ្យ បានជាកន្លងមួយមានភពតែមួយគត់ធ្វើដំណើរជុំវិញព្រះអាទិត្យបាទដាក់ឲ្យໄວទៅបាទបាទអរគុណច្រើនអញ្ចឹងឥឡូវយើងចូលទៅមើលចម្លើយរបស់យើងទាំងអស់គ្នាមើលថាមូលហេតុអីគេទៅដែលធ្វើឲ្យកន្លងមួយមានភពតែមួយគត់ធ្វើដំណើរជុំវិញព្រះអាទិត្យបាទ អញ្ចឹងតាមរយៈការសិក្សាទៅលើរូបភាពបងប្អូនទាំងអស់គ្នាអាចសង្កេតទៅលើរូបភាពរបស់យើងហ្នឹងណាថានេះនេះគឺព្រះឥតហើយនេះគឺភពពតគឺតូចមែនតើដែរនៅចិត្តព្រះឥតជាងគេហើយបន្ទាប់មកទៀតគឺភពសកគឺជាភពលំដាប់ទី2ក្នុងបពំព្រះឥតហើយមានកណ្ឡងរៀងរៀងខ្លួនដែរអញ្ចឹងបងប្អូនទាំងអស់គ្នាឃើញទេនេះកណ្ឡងឃើញទេបាទសម្ប័យតែកាយព្រះគ្រោះដែលវាមិនមានបណ្ដុំច្រើនហើយយើងហៅថាខ្សែក្រវាត់កាយព្រះគ្រោះហ្នឹង ក៏វាមានកន្លងរបស់វាដែរបាទអញ្ចឹងមានតែអង្គទាំងអស់នៅក្នុងប្រព័ន្ធប្រតិបត្តិគឺសុទ្ធតែមានកន្លងរៀងៗខ្លួនហើយកន្លងទាំងអស់នេះដែរដែលធ្វើឲ្យវាមិនបុកទង្គិចគ្នាតាមរយៈការសិក្សានៅក្នុងមេរៀនរបស់យើងណាក៏យើងបានបង្ហាញឲ្យថាភពទាំងអស់គឺវាមានទំនាញបាទវាមានទំនាញដែលអត់អាចឲ្យវានឹងធ្វើដំណើរចាក់ចេញពីកន្លងរបស់វាទេបាទ ប៉ុន្តែឥឡូវយើងមកមើលថាហេតុអីបានជាកន្លងមួយវាមានវាមានភពតាមួយគត់នៅក្នុងការធ្វើដំណើរជុំវិញព្រះអាទិត្យរបស់វាបាទអញ្ចឹងយើងຖືថាបានជានៅក្នុងកន្លងមួយមានភពតាមួយគត់ធ្វើដំណើរជុំវិញព្រះអាទិត្យពីព្រោះថាតាំងពីការចាប់ផ្ដើមនៃការកសាងភពបាទចាប់ផ្ដើមពីការកសាងភពនៅក្នុងប្រព័ន្ធព្រះអាទិត្យឬក៏អ້ອមផ្សេងៗក្នុងប្រព័ន្ធព្រះអាទិត្យមកយុគតិធាននានាវាបានប្រមូលផ្ដុំគ្នាគឺជាមានតែថា ជាជារូបរាងនៅក្នុងប្រព័ន្ធប្រាអាទិត្យហើយការវើទៅតាមទិសដៅទៅមុខហ្នឹងមានន័យថាជាថាសមួយយើងដឹងថាជាថាសមួយឬក៏ជាកងរង្វង់មួយដ៏ធំដែលមានพบធ្វើដំណើរជំនាញជំនាញប្រព័ន្ធប្រាអាទិត្យរបស់យើងហើយវាវើតាមទិសដៅទៅមុខជាមួយគ្នាហើយវាបណ្ដុំនីមួយៗវាមានការប្រមូលផ្ដុំណារូបរាងតូចៗរៀងរាងខ្លួន ដែលនាំឲ្យកន្លងនៃបណ្ដុំនេះមួយៗហ្នឹងគឺវាឲ្យដូចគ្នាទេបាទវាឲ្យដូចគ្នាទេដូច្នេះហើយបានជាវាមានកន្លងផ្ទាល់ខ្លួនរបស់វាហ្នឹងរៀងរៀងខ្លួនបាទអញ្ចឹងពេលបច្ច័យថាអឺចាប់តាំងពីការកកកើតប្រព័ន្ធព្រះអាទិត្យរបស់យើងមកណាបាទចាប់ពីការកកកើតប្រព័ន្ធព្រះអាទិត្យមករុក្ខជាតិហ្នឹងមានន័យថារុក្ខជាតិផ្សេងៗគ្នានៅក្នុងប្រព័ន្ធព្រះអាទិត្យហ្នឹងវាចាប់ផ្ដើមប្រមូលផ្ដុំគ្នាបាទនៅក្នុងលំហរបស់យើងហ្នឹងវាចាប់ផ្ដើមប្រមូលផ្ដុំគ្នារុករៀង មានន័យថារូបរ thể ផ្សេងផ្សេងគ្នាវាបង្កើតបានទៅជារូបរាងនៃប្រព័ន្ធនៃប្រព័ន្ធប្រាតិ្តរបស់យើងនឹងឯងហើយការវល់ទៅតាមទិសដៅទៅមុខនោះគឺមានន័យថាជាមួយគ្នាយោដាថាភពទាំងអស់គឺវាវល់ទៅតាមមានន័យថាច្រាស់នឹងទនិកនីលការរបស់យើងប៉ុន្តែភពទាំងអស់គឺវាធ្វើដំណើរទៅមុខច្រាស់ទនិកនីលការដូចគ្នាប៉ុន្តែវាទៅមុខជាមួយគ្នា ហើយបੰដំនីមួយនីមួយនេះបាទបੰដំនីមួយនីមួយវាមានការប្រមូលផ្ដុំនៃក ਹਾ ថាធាតតោតូចរៀងរៀងខ្លួននៃការប្រមូលផ្ដុំរបស់វាណាដែលនាំឲ្យបាទដែលនាំឲ្យកន្ទងបាទដែលនាំឲ្យកន្ទងនៃបੰដំនីមួយនីមួយហ្នឹងក៏វាអាចមានលក្ខណៈដូចគ្នាដែរគឺវាមានលក្ខណៈខុសខុសគ្នាបាទដូច្នេះហើយបានជាអឺបានជាវាហ្នឹង តើតើជាមួយនឹងភពហ្នឹងគឺវាមានកន្លងគឺរៀងរៀងខ្លួនបានជាវាអត់អត់វល់បុកតង្កិចគ្នាបាទអញ្ចឹងបានវាវល់ទៅតាមកន្លងរបស់វាហ្នឹងរៀងរៀងខ្លួនភពពតមានកន្លងរៀងខ្លួនទៅដែលសាតែការកកកាត់របស់ភពហ្នឹងគឺផ្សេងផ្សេងគ្នាអត់ដូចគ្នាទេបាទនេះគឺជា head pole ហើយនឹងមូល head ដែលធ្វើឲ្យកន្លងមួយមានភពតែមួយគត់ធ្វើដំណើរជុំវិញព្រះអាទិត្យបាទនេះគឺជា head pole មកតាមបងប្អូនទាំងគ្នានឹងចូលរំឆ្លោយនៅក្នុងសំណួរមួយនេះណាគេលើកទៅមើលចម្លើយក៏ដូចជាអត្រាកំណែដែលលោកគ្រូបង្ហាញបងប្អូនទាំងគ្នាហើយបងប្អូនទាំងគ្នាគឺចូលរំមានថាឆ្លោយដោយអវ័យដែលលោកគ្រូបង្ហាញបងប្អូនទាំងគ្នាចាក់ជាមនខានបាទអញ្ចឹងឥឡូវយើងចាក់ចេញពីសំណួរទី3យើងចូលទៅដល់សំណួរទី4វិញម្ដងថាតើសំណួរទី4នឹងបង្ហាញបងប្អូនអំពីអវ័យបាទ ចំណំនូទី4យើងសួរថា headway បានជាភពទាំងអស់ធ្វើដំណើរជំន ুই ងព្រះអាទិត្យតាមទិសដៅតែមួយបាទតាមទិសដៅតែមួយណាបាទគឺច្រាស់នឹងតនិចនីលកាបាទហើយ headway បានជាភពទាំងអស់ស្ថិតនៅលើប្លង់តែមួយជាមួយគ្នាបាទអញ្ចឹងលោកគ្រូតទៅឲ្យបងប្អូនទាំងអស់គ្នា10វិនាទីសម្រាប់ការចូលរួមឆ្លើយក៏ដូចជាស្ rawValue សម្រាប់សំណួរមួយនេះដើម្បីចូលរួមសកម្មភាពទាំងអស់គ្នា បាទអញ្ចឹងលក្ខខណ្ឌបច្ចាក់សំណុំម្ដងទៀតថាហេតុអ្វីបានជាភពទាំងអស់ធ្វើដំណើរជុំវិញប្រាតិតតាមទិសដៅតែមួយបាទមានន័យថាតាមទិសដៅតែមួយនោះគឺមានន័យថាច្រះទនិចនាឡិកាដោយគ្នាភពទាំង8ក្នុងប្រព័ន្ធប្រាតិតរបស់យើងហ្នឹងណាគឺវាវិលច្រះត្នឹងទនិចនាឡិកាដោយគ្នាបាទគឺក្នុងទិសដៅតែមួយបាទទិសដៅប្រច័នទនិចនាឡិកាតែមួយតែហេតុអីបានជាភពទាំងអស់ឈတ်នៅលើប្លង់តែមួយ ជាមួយគ្នាបាទអញ្ចឹងអូខេសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងចូលរួមឆ្លើយជាមួយលោកគ្រូបាទអញ្ចឹងយើងបងប្អូនទាំងអស់គ្នាគិត marginBottom ទៅបាទឬដ ෙස ាតែយើងបានសិក្សាតក្កតុងជាមួយនឹងប្រវត្តិប្រពំរាតិ្តនឹងរុះរល់ហើយបាទអញ្ចឹងឥឡូវយើងទៅមើលចម្លើយរបស់យើងវិញម្ដងថាហេតុអីបានជាភពទាំងអស់ធ្វើដំណើរជាមួយគ្នា បងប្អូនព្រះអត្តរបស់យើងនេះជុំវិញព្រះអត្តក្នុងទឹដៅតែមួយហើយហាក់នេះបានជំភុំទាំងអស់ស្ថិតនៅលើប្លង់ប្លង់តែមួយបាទនេះបងប្អូនទាំងអស់គ្នាអាចសង្កេតទៅមើលរូបភាពត្បូងគេសិនមុនយើងមើលទៅលើចម្លើយរបស់យើងនេះបងប្អូនទាំងអស់គ្នាឃើញទេថាភុំទាំងអស់នោះគឺអឺសិតនៅក្នុងថាសមួយដែលមានទំហំធំ ឬកងកងរង្វងកងរង្វងមួយដែរភពទាំងអស់ហ្នឹងគឺធ្វើដំណើរនៅក្នុងទិសដៅតែមួយជាមួយគ្នាបាទក្នុងទិសដៅតែមួយជាមួយគ្នាបាទហើយវាស្ថិតនៅក្នុងកណ្ដូងបាទវាស្ថិតនៅក្នុងប្លង់តែមួយដែរនេះឃើញទេបាទគឺវាមានកណ្ដូងវាមានប្លង់របស់វាណាដូចក្នុងទិសដៅតែមួយហើយលើប្លង់តែមួយអញ្ចឹងឥឡូវយើងតែកមកមើលចំឡាយរបស់យើងទាំងអស់គ្នាបងបងទាំងអស់គ្នាបាទ បានជាភពទាំងអស់ធ្វើដំណើរជុំវិញព្រះអាទិត្យតាមទិសដៅតែមួយហើយបានជាភពទាំងអស់នេះគឺសិតនៅលើប្លង់តែមួយជាមួយគ្នាគឺដោយសារតែភពទាំងនោះគឺវាមានទំនាញផ្ទាល់ខ្លួនដោយលោកគ្រូបាជាក់បងប្អូនទាំងអោកគ្នាថាព្រះអាទិត្យគឺមានទំនាញរបស់ព្រះអាទិត្យហើយភពទាំងអស់នៅក្នុងប្រព័ន្ធព្រះអាទិត្យគឺវាមានទំនាញរបស់ខ្លួនផងដែរបាទ ហើយនឹងដោយសារតែទំនាញសកលបាទទំនាញសកលគឺត定ជាមួយនៅនីចលភាពបាទត定ជាមួយនៅនីចលភាពថាហេតុអីបានជាភពគឺអត់ថិតពេលថាវាអត់ចាក់ចេញពីកន្លងរបស់វាឬក៏អត់ចាក់ចេញពីនៅក្នុងប្រព័ន្ធប្រាធរបស់យើងគឺដោយសារតែភពគឺវាមានទំនាញរបស់ភពហើយនឹងត定ជាមួយទំនាញសកលបាទអញ្ចឹងយើងដឹងហើយថាប្រសិនបើភពក្នុងប្រព័ន្ធប្រាធរបស់យើងអត់មានទំនាញណាវាហាក់បីដូចជាមានល័យថា យើងអាចឃើញវត្ថុមានរបស់ភពនៅក្នុងប្រព័ន្ធប្រាត៌ត្តជិះលេខទី2ទេបាទអញ្ចឹងតែសាតែភពមានទំនាញហើយនឹងទំនាញសកលនឹងឯងដែលអាចឲ្យយើងនឹងអាចឲ្យយើងនឹងឃើញភពផ្សេងៗក្នុងប្រព័ន្ធប្រាត៌ត្តនឹងអឺរហូតហើយនឹងភពនឹងត្អោនប្រព័ន្ធប្រាត៌ត្តគឺវាអត់ចាក់ចេញពីប្រព័ន្ធប្រព័ន្ធប្រព័ន្ធប្រាត៌ត្តបាទ ហើយយើងផងដំណើរនៃការកកកព្រះអាទិត្យយល់ឃើញថាគឺស្ថិតនៅក្នុងទីតាំងនៅថាវលមួយដែលមានផ្ទៃរៀបស្មើបាទនេះបងប្អូនអត់គ្នាអាចសង្កេតមើលទៅលើរូបភាពនេះបានបាទនៅលើផ្ទៃរៀបស្មើហើយវាវលជំវិញនៅក្នុងចំណុចចំណុចថាបាទចំណុចកណ្ដាលនៃថាមានន័យថាតាក់ទងជាមួយនឹងដោយព្រះអាទិត្យចឹងបាទគឺស្ថិតនៅចំកណ្ដាលហើយភពផ្សេងផ្សេងទៀតគឺវាធ្វើដំណើរជំវិញជំវិញព្រះអាទិត្យ ហើយភូមិអត្តឬក៏ទូលីគឺជាតំបន់ដែលមានដងស៊ីទេពពោះនៅក្នុងថារួមបញ្ចោគ្នាបង្កើតបានទីជាទីជាព្រះត្តិតបង្កើតបានទីជាភពក្នុងបង្កើតបានទីជាភពក្រៅបង្កើតបានទីជាផ្កាយប្រាគ្រូហើយនិងបង្កើតបានទីជាគេហៅថាអាចផ្កាយជាដើមហើយនិងអំផ្សេងផ្សេងទៀតនៅក្នុងប្រព័ន្ធព្រះត្តិតបាទអញ្ចឹងដូច្នេះហើយបានជាអំទាំងនោះគឺស្ថិតនៅលើប្លង់តែមួយជាមួយគ្នារហូតមកដល់ ដាស់សັບឆ្ងាយនឹងឯងបាទអញ្ចឹងគឺអាស្រ័យត定ជាមួយនឹងវាស្ថិតនៅក្នុងទិសដៅតែមួយគឺអាស្រ័យទៅលើទំនាញបាទទំនាញរបស់ភពបាទឧទាហរណ៍លោកលោកឧទាហរណ៍ឲ្យផងបងប្អូនអោកគ្នាកាន់តែងាយយល់មែនតើហេតុអីបានជាភពគឺវាអត់ចាក់ឆ្ងាយពីកណ្ដាលរបស់វាបាទគឺទីមួយត定ជាមួយនឹងទំនាញសកលទី2គឺត定ជាមួយនឹងទំនាញរបស់ភពបាទ បងប្អូនទាំងអស់គ្នាងាយយល់មែនទេបងប្អូនទាំងអស់គ្នាយកកូនបាល់មួយណាឧទាហរណ៍ថាបងប្អូនទាំងអស់គ្នាយកកូនបាល់មួយដែលអត់ចង់ខ្សែជាមួយនឹងមរៀមដៃរបស់យើងយើងមានមរៀមដៃហើយនឹងយើងមានកូនបាល់មួយបើស្ិនបងប្អូនទាំងអស់គ្នាខប់បាល់ដើរអត់ចង់ខ្សែជាមួយមរៀមដៃរបស់យើងទេបងប្អូនទាំងអស់គ្នានឹងយើងអត់អាចយកបាល់ឬក៏បាល់នឹងអត់អាចមករោជុំវិញប៉ុបមានន័យថាមករោបួនម្ដងទៀតទេណាបងប្អូនម្ដងទៀតទេបាទ អញ្ចឹងដូចគ្នាដែរបើសិនបើភពអតមានទំនាញទេភពនឹងហោះចាក់ចេញពីកន្លងរបស់ខ្លួនបាទចាក់ចេញពីប្រព័ន្ធព្រះអាទិត្យរបស់យើងអត់អាចឲ្យយើងឃើញជាលើកទី២ទេប៉ុន្តែដោយសារតែទំនាញនឹងឯងទំនាញគឺឧទាហរណ៍ថាយើងមានខ្សែមួយចងជាមួយនឹងបាល់ជាមួយនឹងរៀបដាយរបស់យើងអញ្ចឹងបងប្អូនអោកនីអាចបបិលបាទបបិលទៅឃើញថាបាល់នោះគឺនៅតែវិលជុំវិញរៀបដាយរបស់យើងនឹងឯងបាទនៅតែវិលជុំវិញរៀបដាយរបស់យើងនឹងឯងចုံម្លេះថាដោយសារតែព្រះអាទិត្យគឺមានទំនាញណា តែតើជាមួយនឹងភពក៏មានទំនាញបាទអញ្ចឹងគឺដោយសារតែទំនាញសកលហើយនឹងទំនាញរបស់ភពនឹងឯងដែលវាទាញបាទមានន័យថាទាញទាញឲ្យភពហ្នឹងគឺវើទៅតាមមានន័យថាជុំវិញព្រះអាទិត្យជារាងអេលីបនឹងឯងបាទហើយមួយទៀតគឺនៅក្នុងដំណើរការនៃការកកកាត់ព្រះអាទិត្យយើងដឹងហើយថាគឺវាសិតនៅក្នុងទីតាំងនៅក្នុងថ អមួយដែលមានផ្ទៃរៀបស្មារដោយលោកគ្រូបាជៈបងបងទាំងអគ្នាចឹងនៅក្នុងប្រព័ន្ធព្រះអាទិត្យហើយភៀនអត់ណាភៀនអត់នៃធូលីនឹងដែលវាមានដកស៊ីតេកពោះនៅក្នុងឋាននឹងវាចាប់ដើមប្រមូលផ្ដុំគ្នាបង្កើតបានទៅជាទៅជាព្រះអាទិត្យដែលបានចែកជាភពខាងភពក្រៅនឹងឯងហើយនឹងមានអង្គផ្សេងផ្សេងទៀតនឹងក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងនឹងឯងបាទហើយបានដូច្នេះហើយបានជាអង្គទាំងអស់នោះ ឬក៏ប្រព័ន្ធប្រាតិតរបស់យើងគឺវាធ្វើដំណើរទៅតាមទិសដៅតែមួយក្នុងក្នុងប្រព័ន្ធប្រាតិតហើយវាស្ថិតនៅលើប្លង់តែមួយទាំងអស់គ្នាបាទនៅក្នុងថាសនៅក្នុងថាសធំមួយនឹងឯងបាទនេះគឺជា head pole ហើយនឹងចម្លោយដែលយើងបានយើងបានជជែកគ្នាតទៅជាមួយនឹងថាហេតុអីបានជាพบគឺพบតាមអនរបស់ប្រព័ន្ធប្រាតិតគឺធ្វើដំណើរជាមួយ ប្រាតិត្យក្នុងទិដ្ឋភាពតែមួយហើយស័ព្ទនៅលើប្លង់នៅប្លង់តែមួយបាទអញ្ចឹងឥឡូវយើងចាក់ចែងពីសំណួរទី5យើងចូលដល់សំតោសំណួរទី4យើងចូលដល់សំណួរទី5វិញម្ដងបាទសំណួរទី5យើងនិយាយអំពីលក្ខណៈទូទៅរបស់ប្រព័ន្ធប្រាតិត្យមានអ្វីខ្លះតាមរយៈការសិក្សានៅក្នុងមេរៀនទី8តក្កោជាមួយនឹងប្រព័ន្ធប្រាតិត្យបងប្អូនទាំងអស់គ្នាមិនធ្វើតាមមេរៀនទី8ថ្ងៃទី12យើងដឹងតាំងពីថ្ងៃទី7មកម៉េច បាទតាំងពីទី7តទៅជាមួយនឹងប្រព័ន្ធប្រាទទរបស់យើងថានៅក្នុងប្រព័ន្ធប្រាទទរបស់យើងមានអីគេខ្លះបាទអញ្ចឹងបងប្អូនបងប្អូនអាចចូលរួមឆ្លើយជាមួយលោកគ្រូមើលបាទថាតើនៅក្នុងប្រព័ន្ធប្រាទទរបស់យើងមានអីគេខ្លះបាទអីគេខ្លះបាទអញ្ចឹងលោកគ្រូទុកពេលឲ្យ10វិនាទីសម្រាប់បងប្អូនទាំងអស់គ្នាក្នុងការចូលរួមឆ្លើយក្នុងសំណួរទី6នេះបាទអញ្ចឹងបងប្អូនទាំងអស់គ្នាបាទចូលរួមឆ្លើយជ្រាវមើលបាទចូលរួម សង្កេតដល់អ uh ្នកគ្នាថាតើលក្ខណៈទូទៅរបស់ប្រព័ន្ធព្រះអាទិត្យរបស់យើងមានអីគេខ្លះបាទបាទអរគុណច្រើនអញ្ចឹងតោះយើងទៅមើលចម្លើយទាំងអស់គ្នាបាទតើទូទៅជាមួយនឹងលក្ខណៈទូទៅរបស់ប្រព័ន្ធព្រះអាទិត្យបាទមានអីគេខ្លះបាទទី1គឺប្រព័ន្ធព្រះអាទិត្យរបស់យើងគឺមានរឿងដូចថាអញ្ចឹងបាទមានរឿងដូចថាមួយដ៏ធំហើយមានកងរងវងបាទដូចជាកងរងវងដែរបាទ ហើយមួយទៀតគឺទី2គឺតើតើជាមួយនឹងភពនៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងបាទយើងបានចែកជា2ផ្នែកដូចជាបានរៀបរាប់នៅក្នុងវីដេអូមុនចឹងបាទគឺយើងបានចែកជាភពក្នុងហើយនិងភពក្រៅដែលភពក្នុងយើងមាន4ភពគឺមានភពពត់ភពសពភពផែនដីហើយនិងភពអង្គាភពខាងក្រៅក៏យើងមាន4ភពដែរគឺមានភពប្រហោងភពសៅភពអ៊ុយរ៉ាណុសនិងភពណាប់ណាប់តូនបាទហើយមួយទៀតប្រព័ន្ធព្រះអាទិត្យរបស់យើងមានកង់រង្វង់ឬក៏ប្រព័ន្ធ ប្រព័ន្ធភពរណបចំណេញថាភពនីមួយៗយើងដកតែភពសកហើយនិងភពពុទ្ធទេដែលអត់មានភពរណបធម្មជាតិរបស់វាចឹងក្រៅពីនោះគឺយើងមានកងរំងងឬក៏ប្រព័ន្ធភពរណបដូចចះស្ដែងភពផែនដីរបស់យើងយើងមានប្រច័ណ្ឌដែលជាភពរណបរបស់ភពផែនដីរបស់យើងមួយទៀតគឺអំសេងផ្សេងក្នុងលំហក្រៅពីភពទាំង8ក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងក្នុងប្រព័ន្ធព្រះអាទិត្យគឺយើងមានអាចកាយយើងមានខ្សែក្រវាត់កាយប្រាក្រួរយើងមាន អើផ្កាយដុសកតុយអីជាដើមណាបាទមិនមែនមានត្រឹមតែប្រាតិតពពអភូមិក្នុងប្រព័ន្ធប្រាតិតទេបាទហើយមួយទៀតយើងដឹងហើយថាអាយុជាតិរបស់អង្គទាំង lain ក្នុងប្រព័ន្ធប្រាតិតរបស់យើងណាទាំងប្រាតិតទាំងភពផែនដីអាចផ្កាយអីជាដើមគឺវាមានអាយុជាតិ4600លានឆ្នាំមុនបាទតាមរយៈការកកកើតនៃភពផែនដីរបស់យើងបាទហើយនឹងបព ពង្រាត្តរបស់យើងបាទនេះគឺជាលក្ខណៈទូទៅនៅក្នុងប្រព័ន្ធប្រាត្តដែលបងប្អូនទាំងអស់គ្នាសិក្សាអំពីមុខវិជ្ជាផែនដីវិជាគួរតែដឹងបាទដឹងទាំងអស់គ្នាហើយនេះគឺជារូបភាពដែលបង្ហាញទៅបងប្អូនទាំងអស់គ្នាអំពីវត្ថុមានឲងផ្សេងផ្សេងបាទវារៀបដូចថាមូលចឹងបាទជារៀបថាដែលพบទាំងអស់គឺស័តនៅលើក្នុងថាតែមួយហើយមានพบទាំង8ក្នុងប្រព័ន្ធប្រាត្តហើយក្រៅពីប្រព័ន្ធប្រាត្តទៀតមានพบរណបរៀងៗខ្លួនបាទរបស់พบ same same ហើយក្រៅពីនោះយើងមានអីគេទៀតបាទយើងមានអីគេយើងមានផ្កាយព្រះក្រួរយើងមានអាចផ្កាយយើងមានផ្កាយដុសកតុយជាដើមនៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងបាទនេះគឺជារូបភាពបន្ថែមនៅក្នុងសំណួរទី5របស់យើងបាទអញ្ចឹងតាមរយៈការសិក្សានៅក្នុងសំណួរបញ្ចប់គ្លឹមសាម៉េរៀននៅកម្រិតមេរៀនទី8តក្កូវជាមួយនឹងប្រព័ន្ធព្រះអាទិត្យ ក៏បានមកដល់ទីបញ្ចប់លោកគ្រូសូមអរគុណបងបងទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូរបស់លោកគ្រូតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយសូមអរគុណ